ទៀតណាមកមកជួយនេះមកចាំបងហើយខ្ញុំជួយទៅដាក់នៅក្នុងបង អឺមានខ្សែខ្សែនិយាយទៅផងផងលោកនេះសូមតាំងនៅជាមួយទាំងអស់សូមក៏ជួយមកបន្តបានទទួលឲ្យទៅពីក្រៅដល់ពលស្មាស្មារតីយ៉ាងកាយយោបតវងាទិសេសញ្ជុទោអបេទវិញ្ញាណនិរខੰមកលំការសុផលិចិត្តដែលចេតនាក្នុងរតនកាយផលិជួយផលសម្រាប់ ចំពោះទៅដល់មេត្តាបិតាគុណគ្រូឧបជាយាយចាគុណយាតិកាប្រាំពីសន្តានជីដូនជីតានៅឯណាលោកចាស់ចែកឋានសូមជូនមគ្គផលកុសលកាកានសូមសពសេចសានដល់ឋានផុតទៅវន្តាហារហេសុកាមនុញ្ញាំភោចនំសពេលភតមេទេតសា ត្រេកអូអនុមោទនា សាធុអើចេះធ្វើវីដេអូមួយញោមហើយជារកបច្ច័យបានបានអត់ចេះធ្វើ ទៅកណាត់ចេះធ្វើតែអត់ណាត់រហ្នឹងកណាត់ទេ ឲ្យគេដើររហូតឃើញអត់ដាក់ការីមើលការីអត់ខ្ញុំស្រីអត់មកឡូវមើលគេតាម Facebook ទេ ហើយគុណមុនមកដល់ស្មានបាន មកបាន3យប់យប់នេះអាមេរិក អូលឿនដែរចឹង ហ្នឹងហើយមកជួភាសានៅស្រុកយើងម្ដងឆ្នាំនេះបាទណាអឺក្រុមគ្រួសារជាពិសេសញោមវុធីនិងសសុកហ្នឹងហើយវុធីសុកព្រមទាំងបុត្រណាកូនចៅបងប្អូនទាំងអស់នៅប្រពុតបានចូលបច្ច័យសម្រាប់ទានប្រសាទ70000រៀលនិងទឹកភ្លើង70000រៀលមានចង្ហាន់បានជន់ប្រគេនព្រះសង្ឃផងដែរដោយអំណាចនៃបុណ្យកុសលដែលខ្ញុំមានសទ្ធាចាត់ដល់ពរសង្ឃការដល់ក្រុមគ្រួសារបងវុធីសុខព្រមទាំងបុត្របងប្អូនកូនចៅទាំងឡាយដែលបានសម្រេចនោះសេចក្តីបំណងអំណាចបាត់ក្រោយសូមអនុមោទនាអ្នកទាំងឡាយទាំងបរិបទសម្រាប់ចូលបានប្រយោជន៍បានសេចក្តីសុខចូលចម្រើនក្នុងពុទ្ធសាសនាចូលបានមានលោកឲ្យបានសេចក្តីសុខព្រមទាំងងារទាំងឡាយគ្រប់គ្នាចៃបរណាទាំង6ព្រះអង្គពុទ្ធសាសនា 4 5ថ្ងៃ5បងបងហួសមុទ្រគាត់អត់បានគឺមកគាត់ជួយ ហ្នឹងហើយដល់សាធុអរគុណច្រើនណាស់បានមកបានបងប្អូនបានដែរហ្នឹង មកនេះបានមាន មាន ខ្ញុំ ក៏ នៅចិត្តចូលផ្ទះនឹងពេសេ អូសាធុណាស់ញោមប្រគុណ